បាទជំរាបសួរបាទកាលនេះគេហៅបកែវមកកត់មួយអង្គទៀតបងប្អូនណាសាមុនប្រមាណត្រីកែសានេះគឺប្រភេទសាច់ឡតសាច់ថ្មកៅកម្ពូលសាច់ឡតចឹងនេះអាខៀវខៀវនេះគឺធ្លុះស្អាតមែនតើបងប្អូនចាំតាមដានមួយខ្ញុំអរខ្ញុំដាក់5ថ្ងៃខ្ញុំដាក់ចាំងថ្ងៃចុងនឹងសាច់ធ្លុះប៉ុណ្ណាហើយអាចយកដកចេញដកចូលបានបកែវមកកត់បាទស្អាតមែនតើបងប្អូននេះឃើញទេអាចដកចូលសាច់ភ្នែនសាច់ភ្នែនមួយទឹកមួយនេះមួយទឹកមួយបើយើងបូកតឹងតំណប់តឹងកម្លាំងឡើងមកដល់លើនេះហ្មងចង់កំពូលលើហ្មងពីទឹកកន្លះបាទស្អាតតែតោះយើងទៅតាមដានកាមេរ៉ាក្រោយដាក់5ថ្ងៃអស់គ្នាចង់ដឹងថាអាសាច់លក់នេះគឺធ្លុះស្អាតប៉ុណ្ណានេះតោះនេះឃើញអត់នេះមើលបងប្អូនឃើញអត់នេះឃើញស្អាតទេសាច់លតហ្នឹងណាមួយរូបគឺមួយសាច់ហ្មងសាច់លតមួយរូបហ្មងនេះខ្ញុំដកឲ្យមកតើយកមករំអត់អស់គ្នាបាននេះសាច់រូបឲ្យយើងអាចដកចេញបានប្រភេទកែវមកកត់បាទប្រភេទថ្មកែវសាច់លតបាទកមូលសាច់លតនេះបងប្អូនយើងមើលយើងកពួនដៃកពួនជើងនេះប៉ោងប៉ោងកពួនដៃកពួនជើងបងប្អូនណាមានទាំងអស់មានគ្រប់បាទលំសក់លំអីបាទយល់គឺសង់ដាបងប្អូនគឺសង់ដាបកែវមកកត់ចឹងណាបងប្អូននេះមួយទឹកមួយភ្នែណាបងជាងបុកតឹងកពុះតឹងដល់ចុងលើនោះវាពីទឹកកន្លះបាទនេះមានសាច់ដោះមានអីគឺលក្ខណៈចេញមកគឺបកែវមកកត់សង់ដាមកនេះឃើញអត់ចេញកពួនដៃកពួនជើងចឹងមើលក្រោយចេញមករៀងគេឃើញទេមុខមាត់គឺមកច្បាស់ច្បាស់ចឹងហ្មងបងប្អូននេះច្បាស់តែនេះ